គ្រាន់តែជំរាបជូនការធ្វើនយោបាយបើសិនជាអាចធ្វើទៅរួចគឺបញ្ឈប់ការជេរគ្នាទៅនឹងគឺជាចំណុចព្រោះអស់លោកជេរទៅវាជេរច្រើនពេកហើយហើយអាវប្បធម៌លាបពណ៌ដល់ពេលណាហើយលោកសប្ថ្ងៃចង់ត្រឡប់វិលត្រឡប់មកក្នុងប្រទេសអស់លោកសប្ថ្ងៃចង់បង្រួបបង្រួម សូមចូលរួម បាទ សូមចូលរួមទៅនឹងតិចតែពួកយើងតែងតែលើកឡើងមិនមានការបណ្ដុះវប្បធម៌មិនបណ្ដុះមនោគមវិជ្ជាឲ្យជាជ្រះឆ្អេះហើយបង្កើតអវប្បធម៌លិព័ន្ធនោះទេយើងតែងតែបានហាមប្រាមតែងតែបានណែនាំថាយើងសិទ្ធិខ្មែរយើងចង់ជជែកគ្នាក្នុងតម្លៃមួយថ្លៃថ្នូរអាគុណការនយោបាយប្រពុះប្រជែងជារឿងមួយដែលឡែកប៉ុន្តែអាពេលដែលយើងគ្រប់គ្រងមនុស្សចំណែកពិបាកណាស់វាមិនអាចទៅដូចគ្រប់គ្រងមនុស្សជនឬក៏គ្រឿងយន្តគ្រឿងចក្រទេយើងគ្រប់គ្រងទៀត ចាស្ដាប់ប្រសាសន៍របស់ថ្នាក់ដឹកនាំនៃប្រទេសកម្ពុជា និងស្ដាប់ប្រសាសន៍ចាណារបស់សម្ដេចក្រៅខោដែលតាំងងារខ្លួនឯងនៅពេលដែល call ទៅកាន់គាត់ហើយប្រើភាសាឆ្កែភាសាពីលសួរថាអាណាជាអ្នកបណ្ដោះកំណិតព្រៃកំណិតថោករបស់ថោកគិតថោកទៀបរបស់ក្រុមពួកវាចាពេល call ទៅកាន់គេដល់ទៅនាយករដ្ឋមន្ត្រីចាអត់មានប្រើភាសាអ្វីឲ្យតម្លៃខ្លួនឯងប្រើភាសាថោកដល់ពេលគេជេរមកអាគេបាញ់គេដៀលពូជបដូចសណ្ដានមកខឹងគេណាកន្លែងហ្នឹងហើយមនុស្សដែលមិនមើលឃើញពីកំហុសខ្លួនឯងហើយមើលឃើញតែពីកំហុសអ្នកដទៃចាំប្រាប់តិចចាតើខ្ញុំសួរទៅកាន់បងប្អូនមហាជនដែលគ្រប់គ្រងគណៈបកប្រឆាំងនិងគ្រប់គ្រងគណៈបកចាប្រជាជន ថាអ្វីដែលសម្ដេចដែលចូលគាត់មានប្រសាសន៍ណាថាបំបត្តិចោលបានទេអាវប្បធម៌ធ្វើការរិះគន់ណាអាវប្បធម៌នយោបាយលាបពណ៌គ្នាជេរប្រមាថគ្នាយកខ្មែរជាសត្រូវហ្នឹងចាគឺគាត់មានប្រសាសន៍ខុសហើយចាហើយចាលោកឡុងរីក៏គាត់បានតបមកវិញដែរចាគ្រាន់តែថាគាត់ក៏ទទួលស្គាល់ថាពិបាកក្នុងការគ្រប់គ្រងណាស់ពីព្រោះអីចាគាត់ចេះពិបាកដែរមនុស្សមកក្តាប់តូចនៅក្នុងជួរគណៈបកប្រឆាំងមួយក្តាប់ទូចតែប៉ុណ្ណោះគាត់ស្រែកថាពិបាកណាហើយចង់ទៅកាន់កាប់ប្រទេសចង់ទៅដណ្ដើមប្រទេសរបៀបបែបម៉េចបងប្អូនខ្ញុំអត់យល់ណាខ្ញុំអត់យល់ទេតែដណ្ដើមប្រទេសរបៀបម៉េចមនុស្សរាប់លានអ្នកហ៎ចោះមានយល់ពីផលលំបាករបស់ថ្នាក់ដឹកនាំដែរហ៎មានយល់ពីផលលំបាកគេអត់តាមគិតអ្វីដែលយើងជេរប្រមាថទៅកាន់គេគេគោរពស្រឡាញ់ថ្នាក់ដឹកនាំគេគេមានសិទ្ធិការពារហើយពីព្រោះអីណាថ្នាក់ដឹកនាំគេល្អចំពោះពួកគេណាថ្នាក់ដឹកនាំអ្នកឯងល្អចំពោះអ្នកឯងដូចគ្នាណាអញ្ចឹងត្រូវតោងគិតឲ្យឲ្យយល់ឲ្យស្ដាប់ន័យខ្ញុំឲ្យយល់ណាកុំមកសួរសំណួរបែបបភ្លីបភ្លើឲ្យមកជេរដៀខ្ញុំទៀតខ្ញុំប្រាប់ឲ្យច្បាស់ណាភាពអត់ធ្មត់របស់ខ្ញុំក៏មានកំណត់ណាហើយក៏សុំប្រាប់ទៅនេះអាម្ចាស់ account ជនក្បាត់អីកំចាត់ចោលក្បាត់អីនឹងទៀតដែរណាណាបងប្អូនជនរួមជាតិទាំងអស់អត់ដឹងទេថាសំសុខាស៊ីឈ្នួលណាលៀងលុយខ្មៅឲ្យត្រកូលហ៊ុនចាណាខ្ញុំតែងតែប្រាប់ជារឿយរឿយសួរថាវាយកខួរក្បាលមកស្ដាប់ឬយកខួរឆ្កែមកស្ដាប់ថាធ្វើអ្វីក៏ដោយបង្ហាញភស្តុតាងមហាជនតើរបៀបនៃការលាងលុយខ្មៅមើលខ្ញុំសួរបងប្អូនដែលប្រើភាសាថាលាងលុយខ្មៅហ្នឹងចាបងប្អូនយល់ថាការលាងលុយខ្មៅគេលាងរបៀបបែបម៉េចទេបើជួយបើយល់ប្រាប់ខ្ញុំផងព្រោះខ្ញុំអត់យល់ទេលាងលុយខ្មៅហ្នឹងចាណាកាលពីខ្ញុំនៅជួប្រឆាំងនិយាយតែតាមគេទេឡាតែគេធឺលឺតែគេថាទេលាងលុយខ្មៅលាងលុយខ្មៅហ្នឹងយល់ណាគេដាំទឹកក្តៅពុះ100អង្សាសេហើយគេចាក់លុយនឹងចូលស្រោះវាហើយលើកម្ដងមកស្លឹកម្ដងមកស្លឹកហើយអាហ្នឹងគេហៅលាងលុយខ្មៅមែនខ្ញុំអត់យល់ចាណាស្អប់ខ្ញុំប៉ុណ្ណាក៏ដោយរៀននិយាយនៅការពិតដើម្បីវាយប្រហារខ្ញុំឲ្យចំទីដៅណាកុំថោកទៀតហើយសម្រាប់វីដេអូមួយនេះណាខ្ញុំចង់ប្រាប់តិចសម្រាប់វីដេអូមួយនេះណាខ្ញុំផ្ដាំផ្ញើទៅជួប្រឆាំងហើយជួប្រឆាំងទៀត ចាតតនចារកម្មដំបូងគឺអូអត់ឲ្យបដាបទេពីរបស់ពីផ្នែកមួយទៅផ្នែកមួយហើយប៉ុន្តែក្រោយមកមួយក៏បានដឹកតើពូតតងជាមួយនឹង មិនចាំបានរវាងមួយជាមួយសុខាណាគឺជារឿង ចានេះជាវីដេអូដែល Sophie បង្ហាញចានៅក្នុង comment ដែលអត់មានក្បាលអត់មានកន្ទុយតតែសោះចាណាអត់មានក្បាលអត់មានកន្ទុយតតែសោះយកមកបង្ហាញឲ្យសរសេរសំណេរថាសំលេងសារឆ្លើយឆ្លងគ្នាចាណារវាងចាសម្ដេចតេជោនិងសំសខាឪធរពុកធរគេនឹងឡើងសាហាវសារឆ្លើយឆ្លងនេះគឺបញ្ជាក់ច្បាស់ណាស់ជាសារឆ្លើយឆ្លងជាមួយមីសូហ្វីតាឲ្យមិនចុះមកលៀបពណ៌ខ្ញុំហ៎មិនបានចឹងមានទំនួលខុសត្រូវខ្លួនឯងខ្លះទៅក្រែងខ្លួនឯងថាមកនៅខាងណាហីហ៎បញ្ជាក់ពីអ្វីដែលខ្លួនឯងណាជាសារឆ្លើយឆ្លងជាមួយលោកពូហ្នឹងណាថាខ្លួននៅខាងណាមិននៅខាងណាយល់ប្រកាសពីគោលចំហខ្លួនឯងចាហើយវីដេអូចុងក្រោយចាឃើញ page បិសាចប្រុសបង្ហោះអរគុណច្រើន ដែលជួយលាតត្រដាងដល់ការពិតកុំឲ្យថាខ្ញុំនិយាយថាខ្ញុំមួលបកាច់គេណាខ្ញុំតែងតែប្រាប់បងប្អូនមហាជនពីមុនមកថាចាក្រុមលោកស្រីហងបូរីហ្នឹងចាគាត់គឺជាមន្ត្រីរបស់គណៈបកប្រជាជនចាគាត់បានធ្វើការសហការគ្នាជាមួយនឹងចាក្រុមបិសាចប្រុសហ្នឹងនិងនាងសូហ្វីហ្នឹងក្រុមរបស់វាហ្នឹងណាសហការគ្នាជាបណ្ដាញឲ្យបងប្អូនចាការ call វីដេអូ call និងការកាត់វីដេអូរបស់ខ្ញុំយកទៅតនេះណាយកទៅបង្ហោះនេះណាអត់ក្បាលអត់កតុយទេចាកុំកាត់ចុងក្រោយចោលស្ដាប់ឲ្យដល់ទីបញ្ចប់យល់ទេណាឥឡូវខ្ញុំឲ្យបងប្អូនមកស្ដាប់វិញខ្ញុំឲ្យស្ដាប់ពីព្រោះអីបងប្អូនការ call របស់ខ្ញុំជាមួយនរណាម្នាក់ខ្ញុំកុំអត់ដែល record គេទេចង់និយាយចេះដោយសារអីគេចរិតខ្ញុំវាអត់ពឹសពុលអត់សាហាវអត់ថោកទាបខ្ញុំអត់ប្រើអាក្បួនថោកបែបហ្នឹងយកមកប្រើចំពោះមនុស្សដែលថ្លៃថ្នូរទេខ្ញុំនិយាយច្បាស់ណាចាព្រោះខ្ញុំតែងតែឲ្យតម្លៃមនុស្សប៉ុន្តែចាសួនសម្អាតសួស្ដីបងស្រីចាសួស្ដីបងណាតែមនុស្សថោកទេដែលចូលចិត្តប្រើទង្វើថោកមកដាក់ខ្ញុំឥឡូវបើជ្រុលតែបង្ហោះហើយខ្ញុំបង្ហាញតែម្ដងចា វីដេអូនេះគឺជាវីដេអូ video call ហើយ call រយៈពេលរាប់ម៉ោងចាប៉ុន្តែកាត់យកតែចំណុចហ្នឹងយកមកវាយប្រហារពីព្រោះអី page ទូទួវិនិស្សការគឺស្អប់ណាស់ page វីរភាពខ្ញុំអត់យល់ទេខ្ញុំអត់យល់ថាមូលហេតុអីក្រែងខ្លួនឯងនៅឈរលើគោលចំហលទ្ធិប្រជាធិបតេយ្យដូចគ្នាហេតុអីក៏ចូលចិត្តវាយប្រហារគ្នាខ្ញុំវាអត់យល់ត្រង់ឡើយហ្នឹង ឲ្យអ្នកណាដឹងថាសុខាជាកូនពុកឲ្យសោះណា វីដេអូនេះចាខ្ញុំធ្លាប់ប្រាប់បងប្អូនតាំងពីដំបូងចាថាមិនដូចការចោតប្រកាន់របស់ក្រុមពួកវាទេ ដែលចោតប្រកាន់ថាខ្ញុំហ្នឹងជាចារកម្មតាំងពីដើមដល់ទីបញ្ចប់មកគឺជាចារកម្មអត់មានទេចាវីដេអូនេះគឺនៅក្នុងចាអាផាតមែននៅប្រទេសកាណាដាតែប៉ុណ្ណោះចាទើបតែខ្ញុំចូលថ្មីថ្មីតែប៉ុណ្ណោះណាប្រាប់បងប្អូនឲ្យបានដឹងយល់ទេចាហើយមនុស្សខ្ញុំអត់ចេះលាក់គេចាខ្ញុំអត់ចេះលាក់ឯងមនុស្សដែលមានតំណែងតំណងជាមួយខ្ញុំចាដែលខ្ញុំស្រឡាញ់រាប់អានទាំងអស់សួរខ្ញុំគឺខ្ញុំប្រាប់ត្រង់យល់ទេតែបើភ្លើកុំធ្វើចេះតែភ្លើធ្វើចេះខ្ញុំទុកឲ្យដេកឆ្ងល់មកជីវិតខ្ញុំនិយាយចឹងបើសួរខ្ញុំមួយម៉ាត់សួរធ្វើរបៀបភ្លើកុំធ្វើដឹងខ្ញុំប្រាប់ណាខ្ញុំប្រាប់ចាណាអ្នកណាម្នាក់ដែលមិនដឹងឥឡូវសួរមើលអ្នកណាម្នាក់ចាមុននឹងខ្ញុំទម្លាយសម្លេងហ្នឹងអ្នកណាម្នាក់ដែលមិនដឹងចាសុទ្ធតែដឹងប៉ុន្តែដូចខ្ញុំនិយាយចឹងថាមនុស្សយើងមិនប៉ះពាល់គេគេក៏មិនប៉ះពាល់ខ្ញុំវិញចាមនុស្សខ្ញុំមានតំណែងតំណងរាប់អានជាបងប្អូនទាំងអស់អ្នកណាក៏ដោយមិនថាអ្នកនៅក្នុង page ណាអ្នកនៅក្នុង page ណាឯងសំបីតា page អាបីសាចហ្នឹងពីមុនមកក៏ខ្ញុំរាប់អានជាបងប្អូនទាំងអស់ដែរមីកាភូមីអីវ៉ាន់ហ្នឹងចាណាខ្ញុំរាប់អានជាបងប្អូនទាំងអស់ស្រឡាញ់ទាំងអស់ត្រង់ទាំងអស់ចង់បញ្ចប់យ៉ាណាខ្ញុំអត់ប៉ះគេគឺគេប៉ះខ្ញុំមុនមនុស្សយើងត្រូវបើកសតិសម្បញ្ញៈថាយើងនៅគោលចំហខុសគ្នាណាយល់ពីផលលំបាកអ្វីដែលខ្ញុំនិយាយតាំងពីដើមមកដល់ទីបញ្ចប់សួរថាយកសម្ដីខ្ញុំយកទៅដាក់ណាដាក់ក្នុងប្រហោងក្តិតណាមិនដែលយកទៅដាក់ក្នុងខួរឲ្យគិតទេហើយចង់អ្នកឯងគិតអីក៏គិតទៅពីព្រោះអីចាស្ដាប់ឲ្យចាប់។ មានតែមនុស្សម្នាក់ឯងដឹង ណាគេ ជាអ្នកនៅពីក្រោយខ្នង page វីរភាពសាមរងស៊ីទៀតខ្ញុំប្រាប់បងប៉ុន្តែគាត់អាណិតអាសូរខ្ញុំនៅតែស្រឡាញ់អ្នកណានិយាយមិនល្អពីខ្ញុំអត់បានទេប៉ះញ៉ាបានទេ គេមិនឯងប្រកាសទេគេបានសង្ស័យអីហើយឈប់ជេរនោះ គាត់នឹងខ្ញុំណាខ្ញុំប្រាប់ឯងណាខ្ញុំនឹងគាត់ប្រៀបដូចជាបងឯងនឹងខ្ញុំអញ្ចឹងមានអីក៏ខ្ញុំនិយាយអស់បងយល់ទេនិយាយអស់ អីប្រយ័ត្ន តែអីបាទខ្ញុំហ៊ាននិយាយបងខ្ញុំនិយាយថាពេលខ្លះខ្ញុំនិយាយចឹងមនុស្សគាត់ណាស្រឡាញ់ហើយនឹងជ្រុំជ្រែងខ្ញុំណាស់ខ្ញុំប្រាប់ឯងឃើញខ្ញុំស្រែករកប្រកាសជំនួយខ្ពប់អាខាបងជួយបងឯង50បងមិនមានច្រើនពួកគាត់ធ្វើតែកម្ម page ដែរណាបងឯងតាំងអគ្គនាយកថ្មីកុំឲ្យអាពេចអារ៉ូបឺតហ្នឹងចូលអគ្គនាយកទៀតតាំងអគ្គនាយកថ្មីមែនធ្វើពាក្យស្នើសុំទៅលើគាត់អគ្គនាយកថ្មីមែនខ្ញុំប្រាប់ឯងមនុស្សខ្ញុំណាអត់ធ្វើជាសម្ដែងទេអាឈុតឆាកអត់ប្រយោជន៍តែបើសម្ដែងបែបក្បាច់សាហាវសាហាវហ្នឹងខ្ញុំចេះបងឯងដឹងមិនគេថាទៅជួបសម្ដេចណាប្រយ័ត្នណាប្រយ័ត្នគេលេងល្បិចយកយើងក្លាក់ពួកចេះចេះខ្ញុំថាមុនពេលខ្ញុំទៅជួបណាខ្ញុំប្រាប់គាត់ នេះ បងខ្ញុំប្រាប់គាត់ដោយផ្ទាល់ពុកថ្ងៃស្អែកខ្ញុំទៅលេងប្រទេសជាតិរបស់ខ្ញុំខ្ញុំទៅជួបពុកប៉ុន្តែខ្ញុំសូមប្រាប់ពុកឲ្យហើយសម្ដីរបស់ពុកគឺជាបង្ហាញឲ្យអស់កាត់ធ្វើអីត្រឹមហ្នឹងចាណាបង្ហាញឲ្យអស់កាត់ធ្វើអីត្រឹមហ្នឹងដោយសារអីរឿងបញ្ហាអារ៉ូបឺតលីគឺអារ៉ូបឺតលីវាក្រឡាប់ខ្ញុំមុនចង់និយាយចេះណាសូម្បីតែអារ៉ូបឺតលីក៏វាដឹងដែរមិនមែនវាមិនដឹងទេចាណាវាដឹងតើប៉ុន្តែវាចូលចិត្តនាំពីនេះទៅនោះចាចូលចិត្តណាស់អារឿងនាំពីនេះទៅនោះហើយវីដេអូចង់បញ្ចប់ខ្ញុំសូមនិយាយចាព្រោះនៅក្នុងនេះវាកាត់ចោលដោយសារអីគេណាវាខ្លាចចង់បញ្ចប់សម្លេងដែលខ្ញុំនិយាយនឹងវាយ៉ាងម៉េចចឹងខ្ញុំប្រាប់តិចណាខ្ញុំថាបើថ្ងៃណាមួយចាបងប្អូនមហាជនដែលដឹងពីសមាជិកភាពខ្ញុំទាំងអស់គាត់តែងតែឆាតមកថាចាឲ្យប្រយ័ត្នប្រយែងខ្លាចលោចាញ់សម្ដេចល្បិចសម្ដែងរបស់ថ្នាក់ដឹកនាំអីចេះមួយចេះពីរបោកយើងឲ្យទៅប្រទេសកម្ពុជាធ្វើយើងស៊ីអញ្ចឹងទៅណាប៉ុន្តែខ្ញុំបានប្រាប់ថាបងចាបើខ្ញុំមុនខ្ញុំទៅប្រទេសកម្ពុជាមួយថ្ងៃដូចក្នុងវីដេអូនេះអញ្ចឹងខ្ញុំនឹងជំរាបទៅកាន់សម្ដេចពុកឬក៏ថ្នាក់ដឹកនាំណាម្នាក់ចាណាបើចង់ធ្វើខ្ញុំស៊ីប្រាប់ខ្ញុំមួយម៉ាត់ខ្ញុំតែងតែនិយាយជារឿយៗថាបើភ្លើកុំធ្វើចេះបើឆ្ងល់សួរខ្ញុំមួយម៉ាត់ខ្ញុំប្រាប់ហ្មងចាដូចពាក្យញ៉ាអ្វីដែលខ្ញុំនិយាយក្នុងនេះចឹងចាបើថ្នាក់ដឹកនាំចង់ធ្វើខ្ញុំស៊ីប្រាប់ខ្ញុំមួយម៉ាត់ខ្ញុំចូលទៅមិនមែនខ្ញុំមិនចូលបើគោលដៅថាខ្ញុំចង់ចូលហើយខ្ញុំចូលហើយចាកងថាចូលទៅចាប់ខ្ញុំដាក់គុកឬមួយសម្លាប់ឬមួយក៏ធ្វើអ្វីក៏ដោយប្រាប់ខ្ញុំមួយម៉ាត់ចាខ្ញុំនឹងចូលទៅចាខ្ញុំនឹងចូលទៅណាហើយដូចខ្ញុំនិយាយចឹងថាបើខ្ញុំចូលទៅប្រទេសកម្ពុជាចាណាអូព្រោះតែការចាញ់បោកថ្នាក់ដឹកនាំអីចេះមួយចេះពីរចាភាពជឿជាក់របស់ខ្ញុំណា100%ហើយបើសិនជាការជឿជាក់របស់ខ្ញុំឲ្យខុសខ្ញុំចង់និយាយចេះឧទាហរណ៍ណាខ្ញុំនឹងសំណូមពរទៅកាន់ថ្នាក់ដឹកនាំថាកុំចាប់ខ្ញុំដាក់គុកទៀតរយៈពេល4ឆ្នាំខ្ញុំរងភាពវេទនាមកឆ្អែតឆ្អន់ហើយរងនឹងការឈឺចាប់មកឆ្អែតឆ្អន់ហើយចាណាការឆ្លងកាត់ជីវិត4ឆ្នាំនៅក្នុងគុករបស់ខ្ញុំឆ្អែតឆ្អន់ហើយបាញ់មួយគ្រាប់ឬសម្លាប់ខ្ញុំចោលឲ្យអ្នកណាម្នាក់សម្លាប់ខ្ញុំចោលក៏បានដែរតែមួយវិនាទីទេចាសម្រាប់ខ្ញុំចោលចាប់ពីព្រោះខ្ញុំអត់ចង់រស់នៅលើផែនដីនេះដោយមានការឈឺចាប់ទេណាខ្ញុំប្រាប់តាមត្រង់ហ្មងចានេះជាសម្ដីដែលខ្ញុំចង់បញ្ចប់ឃ្លាវីដេអូចាណាអរគុណសម្រាប់ការបង្ហោះវីដេអូនេះចាយល់ហើយកុំកាត់ថ្ងៃក្រោយចង់បង្ហោះដាក់ចាប់យល់ទេកុំកាត់កុំខ្លាចគេនឹងយ៉ាងម៉េចអីយ៉ាងម៉េចដឹងពីការពិតអត់ទេចាណាភាពមានតំណែងតំណងរបស់ខ្ញុំចាណា ខ្ញុំតែងតែមានទំនុកចិត្តទាំងអស់ចាសំបីតែ page ទូទួលមនសិការហ្នឹងក៏ដឹងសមាជិកខ្ញុំយូរហើយដែរមិនមែនមិនដឹងទេខ្ញុំប្រាប់តើចាហើយខ្ញុំក៏ដាស់តឿនដែរចាកុំទុកចិត្តមេឃកុំទុកចិត្តកាយតែអ្វីដែលខ្ញុំដឹងថាពួកមីចៃម្រាយហ្នឹងគឺវា record ខ្ញុំចាវា record ខ្ញុំចាខ្ញុំអត់សូវចេះសំដែងទេខ្ញុំប្រាប់បងប្អូនតែបើខ្ញុំសំដែងក្បាច់សាហាវសាហាវគឺខ្ញុំចេះសំដែងណាស់ខ្ញុំប្រាប់ជាពិសេសចាពួកឯងខ្ញុំតែងតែប្រាប់ថាខ្ញុំចេះតែធ្វើលេខសងណាដោយសារអីគេណាធ្វើលេខចែកខ្ញុំមើលមនុស្សទាល់តែមនុស្សនឹងចេះបែងចែកនៅខុសនឹងត្រូវនឹងក្តីស្រឡាញ់មិនខ្ញុំចេះធ្វើលេខចែកយល់បើមនុស្សនឹងមិនចេះបែងចែកក្តីស្រឡាញ់ភាពស្មោះត្រង់អ្វីទេខ្ញុំអត់ធ្វើលេខចែកទេខ្ញុំធ្វើលេខដកនឹងធ្វើចាលេខគុណចាយល់ណាអញ្ចឹងខ្ញុំសូមប្រាប់តិចចាយល់បញ្ហាអារ៉ូប៊ឺតលីណាជាបញ្ហាជាមួយភេទវីរភាពមករួចហើយចាណាវានិយាយមួលបង្កាច់អាក្រក់គេច្រើនណាស់ពីខ្ញុំច្រើនណាស់ពីនេះទៅនោះចាយល់ក្បាច់អីខ្លះប្រាប់ផងចាអាក្បាច់វាប្រើចង់និយាយថាអាវាប្រើក្បាច់ណាខ្ញុំត្រឡប់ទៅវិញក្បាច់ហ្នឹងហើយអាក្បាច់ត្រឡប់ចាក់ត្រឡប់ត្រលិនរបៀបបែបម៉េចណាចាខ្ញុំក៏ចេះធ្វើដែរកុំចង់ហក់ជាមួយខ្ញុំខ្ញុំប្រាប់ឲ្យច្បាស់ណាកុំមកត្រឡប់ត្រលិនបាយបិណ្ឌបាយបាជាមួយខ្ញុំមនុស្សខ្ញុំគឺបែបហ្នឹងយល់ស្រឡាញ់អស់ពីបេះដូងស្មោះត្រង់អស់ពីចិត្តលើសពីជីវិតហ៊ានងាប់ជំនួសចាសូម្បីតែប្រទេសជាតិនិងប្រជាពលរដ្ឋរបស់ខ្ញុំក៏ដោយខ្ញុំប្រាប់បងប្អូនឲ្យច្បាស់ថាស្រឡាញ់មិនមែនថាអូចាំតែឈរនៅគណៈបកប្រជាលទ្ធិប្រជាធិបតេយ្យបានគេហៅថាអ្នកស្នេហាជាតិអ្នកស្រឡាញ់ជាតិមិនពួកគណៈបកប្រជាជននឹងងាប់អស់ហើយគាត់អត់ចេះស្រឡាញ់ជាតិអត់ចេះស្នេហាជាតិទេហីចាណាហើយបើអ្វីដែលអ្នកឯងកាន់តែបង្ហាញនិងសបញ្ជាក់ឲ្យមហាជនមើលឃើញពីទង្វើថោកទាបរបស់អ្នកឯងមួយចំនួនហ្នឹងណាកាន់តែបង្ហាញកាន់តែព្យាយាមប្រឹងចាញ់ប្រឹងផ្ដួលគេណាណាយល់ខាងខ្ញុំកាត់តរូបភាពដាក់រីបហ្នឹងមែនដាក់ងាប់ហ្នឹងមែនចាមុននឹងខ្ញុំកាត់តរូបភាពបែបនេះយើងមើលទង្វើក្រុមខ្លួនឯង fake account ក្នុងការកាត់តក្រុមគ្រួសារសាច់ញាតិណានិងថ្នាក់ដឹកនាំគេសិនយល់ណាចង់ប្រាប់មួយទៀតអ្នកឯងចង់យកឯកសារពីហង្សបូរីអីក៏យកចាស់ខ្ញុំអត់ខ្វល់ទេព្រោះហង្សបូរីធ្លាប់គំរាមខ្ញុំដែរណាណាបើខ្លាំងគេនឹងបង្ហោះវីដេអូស្អីវីដេអូស្អីវីដេអូដែលខ្ញុំនឹងថាឲ្យសម្ដេចពុកអីថាម៉េចម៉េចបងប្អូនខ្ញុំទទួលស្គាល់ពីមុនមកខ្ញុំអត់ស្គាល់ចរិតរបស់សម្ដេចតេជោខ្ញុំអត់ស្គាល់ចរិតរបស់ថ្នាក់ដឹកនាំណាខ្ញុំនៅតែប្រើភាសាអាក្រក់ទោះបីជាខ្ញុំចោះចូលហើយក៏ដោយចាប្រើភាសាប្រមាថអាក្រក់ប៉ុន្តែក្រោយពេលដែលខ្ញុំចាស្គាល់ពីព្រោះអីចរិតថ្នាក់ដឹកនាំគាត់តែងតែបង្រៀនយើងឲ្យនិងបង្ហាញយើងឲ្យស្គាល់ពីចរិតនឹងគេហៅថាសន្តានចិត្តភាពសន្តោសរបស់គាត់យ៉ាងម៉េចចាណាយល់ពេលដែលយើងបានជ្រាបយើងក៏អស់កំហឹងចាអស់កំហឹងការខឹងសម្បាឬស្អប់គុំគួនគាត់ក៏ខ្ញុំអស់ខ្ញុំចង់និយាយទេអស់រលែងហ្មងយ៉ាណាដោយសារអីគាត់ក៏មិនចង់ខុសណាគាត់ក៏មិនចង់ខុសជាមួយខ្ញុំដែររឿងបញ្ហាការចាប់ខ្ញុំដាក់គុក4ឆ្នាំចាបើមន្ត្រីគាត់មិនចាក់គាត់មិនផ្លុំត្រចៀកចាណាហើយបើយើងមិនប្រព្រឹត្តកំហុសយើងកុំជេរប្រមាថគាត់អាក្រក់អាក្រក់ចាគាត់ពួកមន្ត្រីក៏អត់មានអ្នកណាមានចំណុចខ្សោយមួយថាយកមកជេរយើងអាចយកតែប្តឹងយើងដែរចាំប្រាប់ចេះចាណាចាសួស្តីបងសុកយឿនចាណាអត់ទេខ្ញុំក៏ទទួលស្គាល់នៅចំណែកខុសរបស់ខ្ញុំ 80% ចំពោះការជេរប្រមាថទៅកាន់ថ្នាក់ដឹកនាំចាណាដោយសារខ្ញុំស្រឡាញ់ប្រជាពលរដ្ឋរបស់ខ្ញុំខ្ញុំស្រឡាញ់មហាជនរបស់ខ្ញុំចាហើយចង់ប្រាប់តិចជាចុងក្រោយកពូជរបស់ខ្ញុំគឺស៊ីត្រីឆ្អើទេចាខ្ញុំអ្នកស៊ីត្រីឆ្អើចាទោះបីជាវិលត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញទៅស៊ីត្រីឆ្អើទៅស៊ីប្រហុកចាប់ក្តាមចាប់ខ្យងចាដាំអានោងដាំតឡាចវិញក៏វាជាសារជាតិពិតរបស់ខ្ញុំដែរខ្ញុំចង់និយាយចេះណា ក៏វាជាសារជាតិពិតរបស់ខ្ញុំដែរជាធិបពិតរបស់ខ្ញុំណាខ្ញុំខ្លាចតែអ្នកស៊ី hamburger ស៊ីសាច់គោពេលដែលត្រឡប់ណាទៅនៅប្រទេសកម្ពុជាឬទៅដេកគុកអីដូចជាខ្ញុំអត់ចេះស៊ីទេអត់ចេះស៊ីបាយសឡគុកទេប្រយ័ត្នណាណាលហុងពីចំណិតទឹកខ្មៅវែកក្លិនត្រីឆ្អាបងោប្រយ័ត្នអត់ចេះចាព្រោះអីចាខ្ញុំអត់យល់ថាការសម្ដែងក្នុងការស៊ីបាយគុកដែលអ្នកឯងចោទប្រកាន់ខ្ញុំនឹងសម្ដែងបានប្រយោជន៍អីណាបើខ្ញុំជាថ្នាក់ដឹកនាំនៅក្នុងជួរគណៈបកប្រឆាំងមួយដល់ឆ្នើមខ្ញុំអត់ថាអត់សោះចាណាសម្រាប់រឿងរ៉ាវកន្លងមកដែលពួកអ្នកឯងធ្វើដាក់ខ្ញុំវាលឺហើយមុននឹងឲ្យខ្ញុំតបទៅកាន់អ្នកទាំងអស់គ្នាវិញណាមើលឃើញពីកំហុសរបស់ខ្លួនឯងផងតិចក្អួតដាច់ខ្យល់ងាប់ស្អីគេអាស្អីគេសវណ្ណមាសអីគេនេះណាសវណ្ណស្ពាន់ហើយនេះណាកុំធ្វើនយោបាយដោយសេចក្តីថោកទាបដែលមានគំនិតថោកទាបកាត់តបាត់ក្តាលបាត់កតុយអញ្ចឹងដាក់អស់មកចង់និយាយចេះមនុស្សអញមានទំនួលខុសត្រូវចាណាហើយដូចខ្ញុំនិយាយចឹងកុំថាឡើយណាចាមកប្រទេសហើយវិញមកបងយកមកប្រទេសយើងហីខ្ញុំចង់ប្រាប់ថាបន់ឲ្យគេធ្វើការចាប់បញ្ជូនខ្ញុំឬមួយក៏ប្តឹងផ្តល់ខ្ញុំបានសម្រេចចាណាក៏អរគុណប៉ុន្តែខ្ញុំចង់ជំរាបតិចណាចាបើសិនជាខ្ញុំទៅប្រទេសកម្ពុជាខ្ញុំវិញខ្ញុំក៏អត់មានការសោកស្ដាយបន្តិចទី1អ្វីដែលខ្ញុំមិនសោកស្ដាយបងប្អូនដឹងមូលហេតុអីហ៎ចាខ្មែរយើងវាបង្ហាញនៅអត្តចរិតមួយដ៏ថោកទាបវាចេះតែខំគ្នាដូចឆ្កែនិងប្រឹងប្រោគ្នាតែប៉ុណ្ណោះហើយសំអាងលើខ្លួនឯងអ្នកលទ្ធិប្រជាធិបតេយ្យប៉ុន្តែដូចខ្ញុំនិយាយចឹងថានៅពេលដែលខ្ញុំទៅដល់ប្រទេសកម្ពុជាបើសិនជាមានការរដ្ឋបិទឬមួយក៏ជាសម្ដែងនៅឆាកនយោបាយរបស់ថ្នាក់ដឹកនាំពិតមែនណាខ្ញុំអត់សំណុំពរអ្វីទៅថ្នាក់ដឹកនាំច្រើនទេបងប្អូនចាដោយសារអីជីវិតខ្ញុំហត់នឿយនឹងការជាប់គុក4ឆ្នាំដែលគេចោទប្រកាន់ថាជាចារកម្មណាខ្ញុំឆ្អែតហើយចាការលះបង់របស់ខ្ញុំគឺបានត្រឹមតែប៉ុណ្ណឹងចាបានត្រឹមតែការចោទប្រកាន់និងលាបពណ៌ខ្ញុំថាជាចារកម្មតែប៉ុណ្ណោះណាទាំងដែលគេមិនទាន់លះបង់អីតតែសោះគឺគេអត់ខុសហ្នឹងហើយគេអត់ខុសប៉ុន្តែខ្ញុំណាខ្ញុំជាមនុស្សស្រីជាមនុស្សស្រីដែលមិនម៉ាយឲ្យស្ពាយកូនពីរដើរតួជាឪពុកផងជាម្ដាយផងទៀតណាលះបង់រហូតដល់ជាប់គុកប៊ិះនឹងគេបាញ់នៅមុខក្រសួងទៀតពីព្រោះអីការតវ៉ាឲ្យពលករឲ្យកម្មករកម្មការិនីណាពីបណ្ដាណាថៅកែរោងចក្រផ្សេងផ្សេងខ្ញុំប្រឈមមុខសັບសារពើទាំងអស់ដើម្បីប្រជាពលរដ្ឋរបស់ខ្ញុំចង់បញ្ចប់ក្រុមអ្នកឯងមួយក្តាប់តូចបានមកចាត់ប្រកាសខ្ញុំថាខ្ញុំសំដែងចាសំដែងហ្នឹងហើយធ្លាប់កពូចផៅសំដានអ្នកឯងសំដែងដាក់ជីវិតសំដែងយកគុកយកមកលេងសើចចាណាជនបង្កប់អ្នកឯងខ្ញុំមិនដឹងថាបង្កប់ក្នុងក្តិតម៉ែអ្នកឯងឬបង្កប់ក្នុងឆ្លាញ់ម៉ែអ្នកឯងគ្រប់គ្នាធ្វើបែបហ្នឹងឯងនេះគឺជាការជួយចាប់របស់ខ្ញុំហើយខ្ញុំប្រាប់ចឹងបើខ្ញុំទៅដល់ប្រទេសកម្ពុជាវិញខ្ញុំទទួលរងការដាក់ទោសទណ្ឌឬមួយក៏យ៉ាងម៉េចខ្ញុំចង់ជំរាបទៅកាន់ថ្នាក់ដឹកនាំទាំងអស់ចាចាតែខ្ញុំជឿជាក់100%ចាណាភាពជឿជាក់របស់ខ្ញុំ100%ចាមនុស្សដែលអ្នកឯងមើលឃើញថាគេថោកទាបតែតាមពិតអ្នកឯងទេថោកទាបនឹងចោលមកសៀតចុយតម្រាយអ្នកឯងហើយចាំប្រាប់ចេះណាគាត់គឺអត់ថោកទាបបែបហ្នឹងឯងខ្ញុំចង់និយាយចឹងប៉ុន្តែដូចខ្ញុំនិយាយចឹងណាបើមានការចារដ្ឋបិទឬក៏មានប្រព័ន្ធច្បាប់ដែលអាចចាប់បញ្ជូនខ្ញុំដែលចោទប្រកាន់ថាខ្ញុំជាចារកម្មឬមួយក្លែងបន្លំឯកសារណាមួយគឺខ្ញុំអត់មានទេចាហើយបើមានរឿងបែបហ្នឹងមែនបញ្ជូនខ្ញុំទៅដល់ប្រទេសកម្ពុជាវិញខ្ញុំក៏អស់ចិត្តចាអស់ចិត្តជាមួយបងប្អូនខ្មែរដែលតាំងខ្លួនអ្នកលទ្ធិប្រជាធិបតេយ្យមែនចាហើយខ្ញុំប្រាប់ចឹងចំណាយជីវិតរបស់ខ្ញុំចាណាខ្ញុំអាចនឹងបញ្ចប់ជីវិតរបស់ខ្ញុំនៅលើទឹកដីកម្ពុជាចាដោយសារអីដើម្បីទុកជាការបួងសួងទៅដល់វិញ្ញាណក្ខន្ធដូនតាជីដូនជីតារបស់ខ្ញុំតាំងពីជំនាន់មុនមកតាំងពីជំនាន់អង្គរមកកុំប្រសិទ្ធិពរជ័យទៅក្រុមអាអ្នកអាណាធិបតេយ្យคล้ายៗនេះឲ្យសោះពីព្រោះអីក្រុមវានឹងថោកទាបណាស់កុំឲ្យវាជួបនឹងភាពជោគជ័យឲ្យវាជួបនឹងភាពវិនាសអន្តរាយតៃហោងចាឲ្យវាស្គាល់រសជាតិចា ជីវិតដែលគេចោទថាក្បត់ជាតិវិញម្ដងណាយល់ទេណាឲ្យក្រុមអាក្បត់ជាតិ3ចំនួនតតកូលណាចាឲ្យវាស្ពាយឈ្មោះនឹងមកលៀនជាតិតទៅមុខទៀតណាព្រោះអីវាសាងបាបកម្មច្រើនដែរហ្នឹងចាវាទៅចោទលោកហ៊ុនសែនវាសាងបាបកម្មខ្លួនឯងដែរហ្នឹងយល់ទេណាយល់ចាដឹកនាំមនុស្សឲ្យទៅងាប់រាប់រយរាប់ពាន់នាក់ចង់បញ្ចប់រត់បាត់ជើងសព្រាតហ្នឹងហើយជាភាពឆ្អែតរបស់ខ្ញុំចាណាអស់ចិត្តអស់ចិត្តហើយខ្ញុំនិយាយតាមត្រង់ហ្មងណាហើយថ្ងៃក្រោយបើចង់ទម្លាយវីដេអូរបស់អញទម្លាយឲ្យមានក្បាលមានកតុយកុំកាត់ចឹងយល់ទេកុំឲ្យអញបាក់អញប្របាក់បោះស្រាយចឹងយល់អត់ណាអ្នកណាខ្លះដែលធ្វើអ្វីចំពោះអញដូចអារ៉ូបឺតលីចឹងនៅពីក្រោយខ្នងនិយាយផ្សេងនៅពីមុខខ្នងនិយាយផ្សេងមនុស្សដែលអញស្គាល់សន្តានហើយអញចង់ប្រាប់ចឹងណាអញជំរុញថែមទេណាអញជំរុញថែមហ្មងណាយល់ព្រោះអីទុកនាំស្អុយអ្នកដតីចាទុកនាំស្អុយអ្នកដតីធ្វើអីធ្វើទៅយល់ហើយតែសុំវីដេអូពីហង្សបរិយបន្តទៀតមានតែប៉ុណ្្នឹងឯងព្រោះអីអញខ្លាចតែពួកអាគេហៅថាសួស្តីបងសុខសប្បាយទេចាបងសុខសប្បាយអូនអរគុណច្រើនហើយក៏អឺថ្ងៃនេះឆ្លៀតឱកាសដោយសារបងអូនចូលមកហើយចាបងក៏សូមនិយាយនៅក្នុងការ live នេះតែម្ដងចាណាសម្រាប់បងអូនប្រុសលូសេងចាក៏ធ្លាប់ប៉ះសម្ដីជាមួយខ្ញុំដែរហើយខ្ញុំក៏ធ្លាប់ជេរប្រមាថគាត់ធ្ងន់ធ្ងរដែរហើយថ្ងៃនេះចាបងក៏សូមទោសហើយក៏យើងលើកឡាត់កាត់ចោលនៅអ្វីដែលកន្លងហួសចាពីព្រោះអីចាមនុស្សល្អវានៅតែល្អមនុស្សអាក្រក់នៅតែអាក្រក់មនុស្សដែលព្យាយាមធ្វើល្អចាវានៅតែទទួលផលល្អណាអញ្ចឹងមនុស្សខ្ញុំមានទំនួលខុសត្រូវមួយយ៉ាងថាខ្ញុំខុសខ្ញុំសុំទោសចាមានប៉ុណ្ណាណាក្រុមក្បត់ជាតិឆ្កែថ្មិលម៉ៅឆ្កែអង្កេទីចាអញ្ចឹងណាដូចខ្ញុំជាមួយនឹងបងអូនប្រុសលូសេងអញ្ចឹងប៉ះគ្នាមកច្រើនដែរហើយប៉ុន្តែខ្ញុំក៏មានទំនួលខុសត្រូវថាខ្ញុំក៏បានវាយប្រហារគាត់ចាហើយរាល់ពាក្យសម្ដីខុសឆ្គងទាំងប្រហែលខ្ញុំក៏សូមទោសគាត់នៅក្នុងការ live នេះចាណាពីមុនយើងនៅឈរគោចំហខុសគ្នាឥឡូវនេះខឈរនៅលើគោចំហតែមួយអត់ខ្វល់ទេប៉ុន្តែគ្រាន់តែថាការឈរគោចំហរបស់ខ្ញុំចាមិនមែនថាអូមន្ត្រីធ្វើខុសជួរដ្ឋាភិបាលធ្វើខុសឲ្យខ្ញុំទៅគ្រប់គ្រងដែរអត់ទេចាហើយខ្ញុំជឿថាបណ្ដា page ព័ត៌មានក៏គេគិតបែបហ្នឹងដូចជាខ្ញុំដែរយើងមើលតាមបណ្ដា Facebook ដទៃចាណាចាអរគុណច្រើនហ្នឹងហើយថ្ងៃនេះចាខ្ញុំចង់ជំរាបទៅកាន់បងប្អូនមហាជនឲ្យបានជ្រាបថាបើសិនជាមានការប្តឹងផ្ដាល់ហើយទទួលបានឥទ្ធិពលតែខ្ញុំជឿថា 90% គឺអត់ទេណាណាអត់មានប្រសិទ្ធភាពទេតែបើមានប្រសិទ្ធភាពវិញដូចខ្ញុំនិយាយយ៉ាងថាខ្ញុំអ្នកហូបត្រីឆ្អើទេអ្នកចាប់ក្តាមចាប់ខ្យងយល់ទេទោះបីជាវិលត្រឡប់ទៅកាន់ប្រទេសកម្ពុជាខ្ញុំវិញចាខ្ញុំក៏សប្បាយចិត្តខ្ញុំចង់និយាយចេះចាចាសួស្តីស្រីស្អាតចាសួស្តីចាបន្ទឿនខឿមចាអញ្ចឹងអ្វីដែលខ្ញុំជឿជាក់បំផុតចាខ្ញុំឈរលើសច្ចៈចានិយាយត្រូវបងអូនស្រីយើងត្រូវមានសច្ចៈទៀងត្រង់ស្មោះត្រង់ចំពោះគ្នានឹងគ្នាមិនមែនកំណត់វាចចាខ្ញុំអត់ទម្លាប់សារជាតិអាក្រក់ខលវីដេអូខលឲ្យលួចចា record ខ្ញុំឲ្យលួចបោះឲ្យទៅគូសត្រូវបងប្អូនហើយអ្នកគ្រប់គ្រងសិតខ្លួនឯងតាំងខ្លួនខ្ញុំស្មោះត្រង់នឹងសម្ដេចណាចាខ្ញុំស្មោះត្រង់នឹងសម្ដេចណាមីហងបរិយចាចាប់បើស្មោះត្រង់នឹងសម្ដេចដេកចូលស្មោះត្រង់នឹងថ្នាក់ដឹកនាំចាមូលហេតុអីបោះព័ត៌មាននឹងទៅឲ្យក្រុមប្រឆាំងខ្ញុំអត់យល់ណាបើគេឲ្យទៅស្រុកខ្មែរវិញកុំខ្វល់ត្រកួនពេញស្រែយ៉ាអត់ខ្វល់បងពីព្រោះអីខ្ញុំត្រៀមរួចជាស្រេចចាខ្ញុំក្រងនឹងសុំឲ្យមានចាឲ្យបងប្អូនរបស់ខ្ញុំគាត់ទៅទិញដីមកកន្លែងណាដែលថាប់ថោកហើយមានដូចតែជាប់ ជីកបន្លាយទឹកជីកអីចឹងណាក្នុងការជីកស្រះចិញ្ចឹមត្រី ចាដាំតកួនដាំអីចឹងទៅចាពិសី FC សួស្តីបងចាសួស្តីអូនចាពីព្រោះអីចាសមាជិកភាពរបស់ខ្ញុំ គឺជាសមាជិកភាពរបស់ខ្ញុំយល់ទេខ្ញុំមិនបញ្ចេញឬមួយក៏យ៉ាងម៉េចទោះបីជាខ្ញុំបញ្ចេញឬខ្ញុំមិនបញ្ចេញណាចរិតរបស់សម្ដេចខ្ញុំប្រាប់ឲ្យច្បាស់គឺគាត់អត់ចូលចិត្តបង្គាប់បញ្ជាអ្នកណាទេគាត់មានតែបណ្ដោះកំណត់ថាឲ្យខំប្រឹងរៀនធ្វើការដើម្បីចិញ្ចឹមជីវិតគាត់អត់មានមកញុះញង់ខ្ញុំនិយាយនៅមុខកំពូលស្មានទេចាអូក្មួយឯងត្រូវជេរអ្នកនេះជេរអានោះអត់ទេអត់ចឹងទេហើយបើខ្ញុំនិយាយពិតឲ្យអំពូលអាលុតអំពូលហ្នឹងអាលុតអាលុតតាមអំពូលណាចរិតគាត់គឺអត់ថោកទីបែបហ្នឹងចាកន្លែងហ្នឹងហើយដែលជាសេចក្តីថ្លៃថ្នូរដែលខ្ញុំគោរពខ្ញុំនិយាយមែនចាពីព្រោះអីខ្ញុំសុំនិយាយតែគោលចំហមួយដែលហៅថាសម្ដីប៉ិតចរិតប៉ិតចាណាប៉ុន្តែបើមានការចាប់បញ្ជូនប៉ិតខ្ញុំក៏ចង់ប្រាប់ថាបើសិនជាខ្ញុំទៅដល់ប្រទេសកម្ពុជាណាក៏ប៉ិតក៏មែនប៉ិតហើយណាមានការព្រួយបារម្ភចំពោះបងប្អូនមហាជនដទៃចាមែនហើយបងស្រីប្អូនក៏សូមអធិស្ឋានដល់បងស្រីដែរប្អូនលូសេងក៏គោរពនឹងស្រឡាញ់បងស្រីចាអរគុណច្រើនប្អូនចាទោះជាម៉ាក់មកស្រុកខ្មែរវិញកូនម្នាក់នេះមើលថែម៉ាក់អរគុណច្រើនកូនចាខ្ញុំមានតែអ្នកអាណិតស្រឡាញ់ខ្ញុំខ្ញុំចង់និយាយចេះណាខ្ញុំអត់មានអ្នកស្អប់ខ្ញុំទេទោះជាមានណាក៏តិចបំផុតដែរខ្ញុំចង់និយាយចេះពីព្រោះអីខ្ញុំធ្វើល្អដល់ទីបញ្ចប់ហើយណាមិនថាថ្ងៃនោះខ្ញុំឈរនៅលើគោលចំហអ្នកលទ្ធិប្រជាធិបតេយ្យដែលលើតែបបោមាត់ហ្នឹងណាក៏ខ្ញុំបានធ្វើល្អខ្ញុំលះបង់មករួចរាល់ចាមកដល់ខាងនេះចាខ្ញុំក៏ធ្វើល្អសម្រាប់ប្រជាពលរដ្ឋនិងប្រទេសរបស់ខ្ញុំចាហើយខ្ញុំនៅតែបន្តការខិតខំប្រឹងប្រែងក្នុងការធ្វើចាទង្វើល្អរបស់ខ្ញុំបន្តទៀតទោះបីជាខ្ញុំរស់បានមួយថ្ងៃក្នុងការធ្វើទង្វើល្អហ្នឹងក៏ខ្ញុំមិនញញើតខ្ញុំប្រាប់ចេះពីព្រោះអីសំអាងទៅលើភាពយុត្តិធម៌ទោះបីជាខ្ញុំងាប់ខ្ញុំបាត់ភ្នែកចិត្តខ្ញុំប្រាប់បងប្អូនខ្ញុំអត់ដូចអ្នកខ្លះទេចាខ្ញុំអត់ដូចអ្នកខ្លះទេប៉ុន្តែអ្វីដែលខ្ញុំចង់ផ្ដាំផ្ញើជាលើកចុងក្រោយចាកុំខ្វល់បងចាអរគុណចាពិសេស FC ណាខ្ញុំមិនឈរនៅប្រទេសនេះឬខ្ញុំទៅឈរនៅប្រទេសនោះខ្ញុំគ្រាន់ផ្ដាំទៅអ្នកលទ្ធិប្រជាធិបតេយ្យជាពិសេសផេកទូទួមនសិការចាឈប់ចងអាឃាតជាមួយផេកចាអ្នកលទ្ធិប្រជាធិបតេយ្យអ្នកស្នេហាជាតិដូចផេកវីរភាពលោកសំរាស៊ីហ្នឹងទៅចាឈប់ចងអាឃាតគ្នាទៅឈប់យកគ្នាជាសត្រូវទៅវាអត់មានបានអីទេណាយល់សិតតអ្នកអីគេជួយលោកប្រធានសំរាស៊ីដូចគ្នាហើយទៅខំគ្នាដូចឆ្កែបងប្អូនចាមើលគណៈបកប្រជាជនមើលចាអត់ទេអត់ចេះខ្មាស់គេផងខ្ញុំក៏ផ្ដាំផ្ញើប៉ុណ្ណឹងឯងខ្មាស់គេចាណាពេលណាបងមកកម្ពុជាប្អូនរងចាំបងចាចាំពេលបងត្រឡប់ទៅប្រទេសកម្ពុជាចាំយើងនឹងជួបគ្នាចាំមានច្រើនណាហើយនៅពលានយន្តហោះចាចាំបងជួនដំណឹងមួយហ្នឹងចាអូខេចាំពេលគេសេចក្តីសម្រេចការឡើងតឡាការនៅប្រទេសកាណាដាហ្នឹងការប្តឹងផ្តល់របស់ពួកគេហ្នឹងយ៉ាងម៉េចអីយ៉ាងម៉េចចាចាំបងជួនដំណឹងចាហ្នឹងហើយអង្គនៅប្រទេសយើងថោកថោកទេកុំខ្វល់ចាណាបងខ្ញុំអរគុណច្រើនហើយសម្រាប់ការស្វាគមន៍ក៏ដូចជាផ្ដល់នូវភាពកក់ក្ដៅរបស់បងប្អូនចានេះហើយគឺជាចំណុចបង្ហាញណាខ្ញុំចង់បង្ហាញទៅផេកវីរភាពសំរងស៊ីក៏ដូចជាសុំបង្ហាញជាពិសេសតែផេកទូទស្សន៍វិនិស្សការបន្តិចចានេះហើយគឺអារម្មណ៍និងភាពគេហៅថាភាពស្មោះត្រង់សច្ចៈនិងក្តីស្រឡាញ់មោទនភាពរបស់ខ្ញុំដែលខ្ញុំអាចធ្វើបានថាខ្ញុំចានៅមានបងប្អូនខ្មែរជាច្រើនដែលមកពីគណៈបកមកពីនិន្នាការនយោបាយផ្សេងទាំងអស់ចាណាធ្វើការគោរពស្រឡាញ់និងស្វាគមន៍ខ្ញុំចំពោះវត្តមានខ្ញុំនៅប្រទេសកម្ពុជាហើយខ្ញុំចាក៏បានលះបង់រួចហើយខ្ញុំចង់ផ្ដាំផ្ញើទៅក្រុមឈ្នានីសឯងបន្តិចណាខ្ញុំលះបង់ហើយអ្នកឯងចង់បង្ហាញអីក៏បង្ហាញទៅហើយខ្ញុំក៏ទទួលស្គាល់ការពិតមកហើយដែរតាំងពីខ្ញុំទម្លាយសារសម្លេងលើកដំបូងមកម្លេះចាខ្ញុំប្រាប់ហើយប្រាប់ទៀតចាអានខមមិនប្អូនផងចាបងនិយាយបងនៅចំចំណុចកណ្ដាលចាបងអត់លំអៀងខាងណាអូនមន្ត្រីជួ CPP ធ្វើខុសចា ធ្វើខុសបងនិយាយថាខុសចាណាកុំព្រោះតែណាអាងបានស្គាល់ខ្សែអ្នកនេះភ្ជាប់ខ្សែអ្នកនោះហើយទៅធ្វើទង្វើចាប្លន់ដីប្រជាពលរដ្ឋពុករលួយចាជួញដូរចាណាឬមួយក៏ប្រព្រឹត្តបទល្មើសអ្វីផ្សេងផ្សេងដោយលៀបឈ្មោះរដ្ឋាភិបាលធ្វើឲ្យគេមហាជនណាគាត់ដៀលប្រមាថដៀលតែតកូលហ៊ុននេះខ្ញុំវាមានការឈឺចាប់ដែរខ្ញុំចង់និយាយចេះណាពីមុនខ្ញុំអត់ទាន់ត្រឡប់មកគ្រប់ត្រអត់អីទេតែដល់ខ្ញុំត្រឡប់មកគ្រប់ត្របែបនេះខ្ញុំមើលឃើញទស្សនវិជ្ជាបែបនេះខ្ញុំក៏សូមធ្វើការរិះគន់ក្នុងការស្ថាបនាចាណាកែប្រែទៅចាអ្នកដែលត្រូវគេដៀលតកូលហ៊ុនចាត្រកូលហ៊ុនអ្នកដែលត្រូវគេដៀលអត់បានគាត់ឈឺចាប់ចាណាហើយអ្នកដែលគោរពស្រឡាញ់តកូលហ៊ុនគាត់ក៏ឈឺចាប់ដូចគ្នាអញ្ចឹងយើងជាអ្នកប្រព្រឹត្តយើងអត់យល់ពីការឈឺចាប់គេជេរជេរទៅមិនជេរម៉ែឪអញផងយើងតែងតែគិតបែបហ្នឹងតែអត់ទេកុំធ្វើអញ្ចឹងអាត្មានិយមពេកហើយចាបងអូនពិសីក្រុមការងារលុះសេងចាសួស្តីអូនចាណាខ្ញុំចង់ជំរាបចាណាហើយមិនបាច់អីអាភ្នែកតឹងមកនិយាយថាអូមនុស្សដែលធ្វើកិច្ចការបំរើការងារឲ្យស្អីពុកធွာកូនធ្វើអីចាធ្លាប់ខ្លួនឯងចុយក្តិតកូនខ្លួនឯងតែបើសម្រាប់ពូជខ្ញុំនេះពួកខ្ញុំនេះគឺអត់ចឹងទេចាណាយល់ក្តីមេត្តារបស់សម្ដេចចាគាត់តែងតែហៅបងប្អូនកូនចៅកូនក្មួយដទៃទៀតចាថាកូនគ្រប់គ្នាទាំងអស់ឲ្យតែអ្នកអាយុដែលគាត់ត្រូវប្រើភាសាថាកូនចាហើយមិនបាច់លៀបពណ៌កូនធွာឪធွာអីទេអធិស្ឋានចាកុំលៀបពណ៌គេអញ្ចឹងចានិយាយត្រូវអីគេអត់យល់អសចាណាហើយមួយទៀតចាចាស់បើសិនជាលោកប្រធានសំរងស៊ីប្រើភាសាថាក្មួយចាចាំលៀបពណ៌លោកសំរងស៊ីហងក្មួយធွာឬពូធွာចង់ចុយក្តិតក្មួយធွာមិនប្រើភាសាហ្នឹងផងណាយើងរៀននិយាយអ្វីកុំផ្ដល់តម្លៃឲ្យសម្ដេចតេជោមិនបាច់ផ្ដល់ទេព្រោះអីអ្នកឯងនៅឈរលើគោលចំហខុសគ្នាអញ្ចឹងចាបាច់ផ្ដល់តម្លៃគាត់ទេយើងផ្ដល់តម្លៃខ្លួនឯងសិនយល់ទេចាមែនហើយបងពួកប្រឆាំងវាចាំតែចាប់កំហុសចាសម្ដេចទេសម្ដេចធ្វើល្អយ៉ាងណាក៏ពួកវាមិនថាมันល្អដែរចាទន្លេសាបយើងមានត្រីច្រើនណាស់ចាកុំព្រួយអីណាបងអូនអត់បារម្ភទេហើយអរគុណច្រើនសម្រាប់ការចាំរងចាំចាផ្ដាំទៅអ្នកលទ្ធិប្រជាធិបតេយ្យដែលនៅប្រទេសកាណាដានៅប្រទេសអាមេរិកស្វីសហ្វាំងឡង់អូស្ត្រាលីបារាំងអាមេរិកយ៉ាគ្រប់ប្រទេសទាំងអស់នៅជុំវិញពិភពលោកដែលធ្វើការដាក់ពាក្យប្តឹងមកកាន់សំសុខាចាណាធ្វើឲ្យបានកាន់តែឆាប់ក៏កាន់តែល្អចាពីព្រោះអីញ៉ាដើម្បីកុំឲ្យខ្ញុំសេះសល់នៅទឹកចិត្តអាឡោះអាឡៃថាមានបងប្អូនខ្មែរជាច្រើនចាយ៉ាងហោចណាស់ក៏គិតពីការលះបង់និងឆន្ទៈរបស់ខ្ញុំដែលធ្លាប់លះបង់កន្លងមកប៉ុន្តែមួយថ្ងៃនេះយ៉ាខ្ញុំអស់ចិត្តខ្ញុំអស់ចិត្តហើយនិយាយប្រាប់បងប្អូនតាមត្រង់ហ្មងតាមអស់ចិត្តចានិយាយត្រូវកញ្ញាសំសុខាចាស៊ីធុនភ្នំស្រង់ប្អូនសុខាត្រឡប់មកប្រទេសខ្មែរវិញមកលេងបងផងខ្ញុំនឹងទៅលេងបងចាដូចបងស៊ីធុនភ្នំស្រង់គាត់គឺជាមនុស្សម្នាក់ដែលស្រឡាញ់គ្រប់គ្រងអ្នកលទ្ធិប្រជាធិបតេយ្យណាខ្ញុំមើលការផុសរបស់បងកន្លងមកប៉ុន្តែខ្ញុំមិនដែលចូលទៅខមមិនឬមួយក៏និយាយអ្វីទេចាបើខ្ញុំចូលមានតែ like ឲ្យបេះដូងឲ្យមេដៃចានឹងសើចអីចឹងសបាយចាខ្ញុំមិនដែលទៅវាយប្រហារអ្នកណាម្នាក់ទេពីព្រោះអីចាយើងឈរនគរចំហខុសគ្នាយើងកំប៉ះគ្នាទៅបានទេមូលហេតុអីថ្ងៃនេះខ្ញុំនៅតែទទូចផ្ដាំផ្ញើឲ្យផ្ដាំផ្ញើទៀតចាក្រោយពីខ្ញុំបានស្ដាប់សម្លេងរបស់សម្ដេចតេជោរួចចាគាត់ប្រើភាសាមួយដែលមានក្រមសីលធម៌ណាចាបញ្ឈប់នៅការធ្វើនយោបាយការជេរបញ្ចោប្រមាថគ្នាលៀបពណ៌គ្នាទៅវិញទៅមកហ្នឹងបានទេណាហត់ណាខ្ញុំចេះហត់ណាខ្ញុំប្រាប់បងប្អូនចាណាហើយបើអាចថាមិនបាច់ប្តឹងសំសុខាយកទៅប្រទេសកម្ពុជាវិញទេបើថាមានច្បាប់អនុញ្ញាតថាអូកាត់ទោសប្រហារជីវិតសម្រាប់ប៉ាភ័ស្តុតាងខ្ញុំរកឃើញថាអ្នកឯងចេះមួយចេះពីរសម្រាប់ខ្ញុំចោលហ្មងក៏បានដែរខ្ញុំអត់ថាទេចាសួស្តីក្មួយសុខាចាសួស្តីចា។